បាយការណ៍ពីមូលនិធិប្រជាជនអង្គការសហប្រជាជាតិហៅកាត់ថា UNFPA បានបង្ហាញថាពិភពលោករំពឹងនឹងមានប្រជាជនច្រើនជាង10ពាន់លាននាក់នៅឆ្នាំ2100បច្ចុប្បន្នចំនួនប្រជាជនពិភពលោកបានកើនឡើងដល់8ពាន់លាននាក់ហើយទោះបីជាអត្រាកើនយឺតក៏ដោយគណៈតនន័យនេះកើនពី7ពាន់លាននាក់ក្នុងឆ្នាំ2011និង6ពាន់លាននាក់ក្នុងឆ្នាំ1999ចំពោះឥណ្ឌាជាប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតនឹងមានដល់1,428ពាន់លាននាក់តាមពីក្រោយដោយប្រទេសចិនមាន1,425ពាន់លាននាក់និងសហរដ្ឋអាមេរិក440លាននាក់ដោយឡែកប្រទេសចំនួន8ផ្សេងទៀតមានដូចជាសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោអេស៊ីបអេត្យូពីឥណ្ឌានីជេរីយ៉ាប៉ាគីស្ថានហ្វីលីពីននិងតង់ហ្សានីនិងមានច្រើនជាងពាក់កណ្ដាលនៃចំនួនប្រជាជនពិភពលោកដែលបានព្យាករណ៍នៅឆ្នាំ2050